ខ្ញុំបាទសូមគោរពជំរាបសួរទៅដល់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ចិត្តទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបានបានលោកជោគនៅអត្តបទមួយទៀតហើយបាទដែលមានចំណងជើងថាទ្រមលែងបានបាទលៀមទឹកម៉េងតបទៅវិញឡងចាស់ដៃក្រ ாய் រិះគុនថាធ្វើខ្លួនសមអញ្ញសមមិនសមជាម្ចាស់ពីនបាទ ក៏តារាចម្រៀងប្រុសវ័យក្មេងម្ចាស់ចិត្តលេខ2 Cambodia Idol រដូវកាលទី4លីមទឹកមេងបានទទួលបាននូវការស្រឡាញ់គ្រប់គ្រងយ៉ាងច្រើនល្បីសំណៈនរិយមលេងនៅក្នុងបណ្ដាញសង្គមជាពិសេសមហាជននៅទូទាំងប្រទេសតែម្ដងបាទដែលឡាយនិយាយបានថាជា Idol ក្នុងបេះដូងរបស់ពួកគេគ្រប់គ្រប់គ្នាបាទទាំងសមត្ថភាព បាទទាំងទេពកសលអតចរិកម្មរឹកពីដល់ល្អបាទពោពេញទៅដោយគុណធម៌រូបសម្បត្តិគួរឲ្យស្រឡាញ់ឆ្នាមញញឹមស្រស់មុខមាត់មានមนต์ស្នេហ៍របស់លោកដល់ថ្នាក់ធ្វើឲ្យក្រមង្គប្រមុំបាទមិនតិចនោះទេដែលធ្លាក់ក្នុងអនឡងស្នេហ៍របស់លោកផងដែរបាទ បានໄດ້ឡៃបាទយើងក្រឡេកមកឃើញថាតារាប្រុសលីមតិចម៉េងបាទត្រូវបានអ្នកគាំទ្របាទនាំគ្នាសរសើរមិនបាច់ពិមរចំពោះភាពសមញ្ញសមញ្ញរបស់លោកទាំងការងារស្លៀកពាក់បាទទាំងការនិយាយស្ដីសម្ដីសម្ដៅក ਾਇ បិការកំភ្លុកកំឡែងបាទខ្សែផ្លែផ្លែកគួរឲ្យស្រឡាញ់របស់លោកបាទមិនថានៅកន្លែងណាទៅដល់ទីណានោះទេ បាទគឺដឹងតែផ្អើលក៏ក្រើកខ្សែចុកពោះតែម្ដងបាទប៉ុន្តែជាមួយនឹងការពេញចិត្តពីមហាជនច្រើនក៏ពិតមែនបាទក៏នៅតែមានមហាជនមួយចំនួនតូចបាទហាក់ដូចជានាំគ្នាសម្ដែងនៃការរីគុណមិនពេញចិត្តផងដែរបាទដោយពួកគេនាំគ្នាលើកឡើងថាពេលធ្វើខ្លួនចេញទៅណាមុខណាម្ដងម្ដងដូចជាមិនសមជាម្ចាស់ពៀនតលតែសោះបាទធ្វើខ្លួនមិនច្រឡំនឹងគេជាម្ចាស់ពៀនផងបាទ បាទជាស្នែងក្រោយឃើញមានការមានមហាជនបាទមួយចំនួននាំគ្នានិយាយលើកឡើងបែបនេះគ្លៀមបាទมันទុកយូរទេស្រាប់តែថ្មីថ្មីនេះតារាប្រុសរូបនេះក៏បានចេញមុខមកបោឆរាយបាទនិយាយឆ្លើយតបបាទទៅវិញចំចំជុំវិញរឿងនេះបាទក្នុងនៅក្នុងការ Live Facebook ផ្ទាល់របស់លោកយ៉ាងដូចនេះថាមានបងប្អូនខ្លះក៏តិក្ខនខ្ញុំក៏ថាខ្ញុំសំាញ់ម្ល៉េះ បាទទាំងការឆ្លៀកពាក់បាទទាំងការទៅណាមកណាទាំងការនិជស្ដីទាំងអតចរិតមិនក៏សមាញ់ម្លេះបាទមិនក៏មិនធ្វើឲ្យជាសំជាម្ចាស់ពីនបាទសម្រាប់ខ្ញុំបងប្អូនម្ចាស់ពីនបាទបងប្អូនត្រូវយល់ពាក្យថាម្ចាស់ពីនឲ្យបានស្ិនបាទម្ចាស់ពីនកើតមកពីណាបាទកើតមកពីខ្លួនឯងបាទអត់មែនអ្នកណាទេបាទ ມັນແມ່ນទេបងប្អូនបងប្អូនខ្លួនឯងតែមួយបាទមួយភាកទេបងប្អូនអើយបាទកើតមកពីក្រមហ៊ុនបាទក្រមហ៊ុនអ្នកបង្កើតការពិធីមកឲ្យយើងបាទហើយបងប្អូនមហាជនរបស់យើងក្នុងប្រទេសដែលគាត់ជ្រើសរើសយកយើងជាម្ចាស់ពីនបាទហើយឲ្យយើងទៅអស់ចាយ៉ាងម៉េចបាទឲ្យយើងទៅផ្លាស់ប្ដូរចរិតបាទជាម្ចាស់ពីនរបៀបយ៉ាងម៉េចបាទ បងប្អូនខ្ញុំថាឲ្យខ្ញុំសម្ញអីបងប្អូនបាទខ្ញុំមានថ្ងៃនេះដោយសារតែបងប្អូនទាំងអស់គ្នាទេបងប្អូនឲ្យខ្ញុំទៅធ្វើអស្ចារ្យបាទខ្ញុំធ្វើអត់ចាញ់ទេបងប្អូនអើយបាទរួចចិត្តណាស់បាទរួចចិត្តណាស់បងប្អូនបើគ្មានបងប្អូនគ្មានកម្មវិធីទេខ្ញុំក៏គ្មានថ្ងៃនេះដែរបាទ មកក្រ pa ោយឃើញតារាប្រុសរូបនេះចេញមក novel បែបនេះហើយមកក៏មានមហាជនក៏ដោយជាអ្នកគាំទ្រចូល comment ថាគាត់មានចំណេះដឹងល្អបាទមានការគិតត្រឹមត្រូវភាពជោគជ័យគឺសម្រាប់មនុស្សបែបនេះបាទសម្រាប់ខ្ញុំមិនមែន long នឹងសម្រាប់គាត់ទេបាទគឺ long នឹងអន្តរចរិតនិងសម្លេងដែលគាត់ច្រៀងបាទពេញចិត្តនឹងការនិយាយរបស់ idol ណា បញ្ជាក់នៅក្នុងភ្នត់គំនិតរបស់គាត់មកការនិយាយមានក្រុមសិល្បៈល្អចេះគិតគូរនិងមានគុណធម៌នេះជាអ្វីដែលប្រទេសជាតិយើងប្រកាសបាទបាទអ្នកខ្លះទៀតនិយាយថាកំខ្វល់ពីសម្ដីអ្នកតារា Idol បាទបាទនិយាយបានល្អក្រុមប្រុសមេងក៏ធ្លាប់ជាអ្នកសិល្បៈដែរតែយើងមិនអាចផ្គប់ចិត្តមនុស្សមួយចំនួនមិនកើតទេបាទបាទអញ្ចឹងមិនអាចផ្គប់ទាំងអស់បានទេ មកຫາត្រូវផ្គប់មហាជនបាទត្រូវផ្គប់មហាជនបានត្រូវបាទគឺมันត្រូវផ្គប់ចិត្តបាទអឺនិយាយទៅគឺมันมันផ្គប់ចិត្តគេបានទាំងអស់ទេបាទគឺវាមានអ្នកបាទរិគុណបាទតែភិក្ខុច្រើនមកចំពោះលីនតៃមេងនេះគឺមហាជនដែលសាសាគាត់បាទគឺច្រើនជាងមហាជនដែលរិគុណបាទ បាទជ like ាខ right ្លួនយើងនឹងឲ្យល្អបងប្អូនបាទចូលមានក្តីសក់ក្នុងបាទសក្តីសក់នៃបែបហ្នឹងបាទបែបយើងបាទសក្តីសក់នៃបែបយើងបាទមិនចាំបាច់បដូរខ្លួនយើងដើម្បីអ្នកណានោះទេបាទមនុស្សដែលឆ្លាញ់យើងគេឆ្លាញ់យើងដែលជាយើងបាទបាទគុំរយៈផងដែរថាតើចម្រៀងប្រុសដល់លិចគីឡូចំនួនក្រៅលីមតិច្មេងអាចនិយាយបានថាលោកគឺជាតារាប្រុសវ័យក្មេងមួយរូប ហើយក de ៏ជាតារាប្រុសទ de ី1ដែលទទួលបាននូវការគាំទ្រយ៉ាងច្រើនក៏ក៏ពីទស្សនិកជនយ៉ាងពេញសម្ភឹងហើយជាពិសេសគឺសន្ទុះនៃការគ្រប់គ្រងទស្សនានៅលើបណ្ដាញសង្គម Facebook តែម្ដងបាទដោយលោកបានបង្ហាញនូវសមត្ថភាពរបស់ខ្លួនតាំងពីខ្លាយជាម្ចាស់ពីនៅក្នុងការប្រកួតប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodia Idol រដូវកាលទី4 តែមានចំនួនអ្នកមើលក្នុងការ লাই រហូតទៅដល់ជាងកន្លះលានអ្នកឯនោះមករហូតមកដល់ឥឡូវប្រជាប្រិយភាពរបស់លោកក៏កាន់តែខ្លាំងឡើងខ្លាំងឡើងស្ទើរតែមិនគួរចង់ឲ្យជឿនរណាបាទខ្លាន់ចឹងអឺលោកលឹមតៃម៉េងបាទគាត់ធ្វើអញ្ចឹងគឺល្អហើយបាទមិនបាញ់ទៅផ្លាស់បដូរចរិតកောင်းកាចអីជាម្ចាស់ពៀនធ្វើគ្លីបអីទេបាទ បាទចរិតគាត់អញ្ចឹងគឺគាត់ធ្វើអញ្ចឹងល្អហើយបាទប្រសថាមហាជនព្រឹកច្រើនបាទគាត់គ្រប់តរបាទហើយមានតែមួយចំនួនតូចតែប៉ុណ្ណោះបាទហើយគាត់បាទมันពេញចិត្តនឹងភាពសាមញ្ញសាមញ្ញរបស់លីមតិចម៉េងបាទបាទមិនដល់ឲ្យគាត់ទៅធ្វើម៉េចបាទមានតែបាទតាមច្រឹកស៊ីនរបស់គាត់នឹងហើយគឺល្អបំផុត បងអគុណសម្រាប់ការចូលរួមទេសនារបស់ព្រៃមិនຕົកមកណាបងប្អូនលោកយាយលោកតាទាំងអស់ហើយក៏សូមជួយចេញ Subscribe បាទអសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆាណែលរបស់ខ្ញុំបានផងដែរបាទសូមអរគុណសូមគោរពលា